បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង channel សំចម្រើនស្តីពីមេរៀន Microsoft Excel 2010ថ្ងៃនេះខ្ញុំលើកយកវីដេអូមួយដែលនិយាយអំពី condition លក្ខខណ្ឌឬក៏ការប្រើប្រាស់វិធានហើយសម្រាប់មេរៀនវីដេអូកាលពីមេរៀនវីដេអូទី17ទី18មេរៀនទី17និយាយពីការ design graph pie chart bar chart ឬក៏ histogramហើយមេរៀនទី18និយាយពី spark line គឺជាលក្ខណៈនៃការបង្ហាញទិន្នន័យព័ត៌មានឬក៏របាយការណ៍នៃការលក់របស់បុគ្គលិកតែសម្រាប់នៅក្នុងមេរៀននេះគឺនិយាយពី condition មានន័យថាវាកាន់តែលម្អិតជាមួយនឹងលទ្ធផលរបស់បុគ្គលិកដែលយើងបានលក់កាលពីសប្តាហ៍កន្លងមកមុនអញ្ចឹងដើម្បីឲ្យការដែលយើងរៀបចំរបាយការណ៍កាន់តែល្អប្រសើរនោះក៏យើងអាចប្រើលក្ខខណ្ឌឬ condition comment ហ្នឹងដើម្បីបង្ហាញទិន្នន័យកាន់តែច្បាស់ថែមទៀតថាតើគាត់អាចឡើងលក់កើនឡើងឬក៏ថយចុះឬក៏មានលក្ខណៈយ៉ាងណាឬក៏យើងឲ្យគាត់លក់គ្រប់ target អត់ក្នុងការគ្រប់គ្រងណានៅពេលដែលយើងដាក់លក់ប្រចាំខែយើងមាន target លក់មួយខែលក់ឲ្យបាន2,000 ដុល្លារ 3,000 ដុល្លារឬក៏រាប់ម៉ឺនដុល្លារតាមការកំណត់របស់ក្រុមហ៊ុនទៅតាមប្រភេទនៃក្រុមហ៊ុនអញ្ចឹងបើមានលក្ខខណ្ឌបែបនោះបន្ទាប់ពីយើងបានរបាយការណ៍ពីគាត់យើងអាចរៀបចំហើយយើងក្លែកមើលថាតើគាត់លក់បានលើ target ឬក៏ក្រោម target អញ្ចឹងយើងមើលតែរបាយការណ៍នេះមួយអញ្ចឹងដើម្បីធ្វើបាននៅក្នុងចំណុចនោះគឺតកតងជាមួយនឹងលក្ខខណ្ឌអញ្ចឹងយើងអាចដាក់លក្ខខណ្ឌទៅក្នុងតារាងនៃទិន្នន័យរបស់គាត់ដែលយើងបានស្រង់ចេញជារបាយការណ៍នឹងមកយើងអាចដាក់មកថាគាត់ឡើងឬក៏ចុះអញ្ចឹងនៅក្នុងនោះដើម្បីបង្កើតទៅលើតារាងលក្ខខណ្ឌនោះគឺយើងត្រូវ select ទៅលើទិន្នន័យទាំងអស់សិនទិន្នន័យទាំងអស់របស់បុគ្គលិកដែលយើងលក់ប្រចាំខែឬក៏ប្រចាំឆ្នាំឬក៏ក្នុងរយៈពេលត្រីមាសក្នុងឆមាសនេះណា6ខែខ្ញុំលើកតាមរបាយការណ៍នេះអញ្ចឹងបន្ទាប់ពីសិលិចហើយលោកអ្នកចូលក្នុង home ហើយចូល condition formatting ត្រង់ condition formatting វាមានចំណុចជាច្រើនដែលយើងត្រូវជ្រើសរើសទី1 highlight cell color មួយទៀត top bottom rule អញ្ចឹងតកតងជាមួយនឹង top bottom rule តកតងជាមួយនឹង highlight ចំណុចដែលខ្ញុំចង់បង្ហាញគឺខ្ញុំចង់បង្ហាញទៅលើទិន្នន័យទាំងអស់នេះមានន័យថាបើយើងយក highlight យើងចង់បង្ហាញនៅពេលដែលបុគ្គលិកដែលគាត់លក់នេះក្នុងករណី greater than ធំជាងណាក្នុងករណីដែលគាត់លក់ធំជាង target ឲ្យវាចេញលក្ខណៈបែបណាហើយបើតូចជាងលក្ខណៈបែបណាអញ្ចឹងនៅចន្លោះ2ឬក៏ស្មើមានលក្ខណៈយ៉ាងម៉េចនេះហើយគឺជាទិន្នន័យឬក៏ជាវិធានដើម្បីកំណត់ដើម្បីបង្ហាញទៅលើទិន្នន័យរបស់យើងអញ្ចឹងយើងខ្ញុំជ្រើសរើសយក greater thanត្រង់ greater than នេះទិន្នន័យដែលមានស្រាប់ដែលមានឃើញថាវានេះជាចំណុចមួយដែលបង្ហាញហើយយើងអាចដាក់ថាធំជាង4000ដូច target លក់របស់យើងគឺ4000ក្នុងមួយខែអញ្ចឹងសមើថាតើមានបុគ្គលិកប្រមាណអ្នកដែលលក់លើសពី4000និងលើសពី4000និងក្រោម4000ចឹងយើងដាក់9000ដុល្លាររួច highlight នេះ highlight red fill with dark red តិចណាឲ្យវា highlight ពណ៌ជាពណ៌ក្រហមហើយជាមួយនឹងអត្តបទទៀងពណ៌ក្រមៅអញ្ចឹងយើងអាចជ្រើសរើសពណ៌ឲ្យផ្សេងក៏បានដែរក្នុងករណីដែលតាក់ទងជាមួយនឹងគាត់លើសពី4000ឲ្យលើសពី4000ដាក់សញ្ញាពណ៌ខៀវវិញព្រោះដោយសារតែជាគាត់លើសពី target លើសពី target ចឹងល្អយើងដាក់ green fill with dark green តិចចឹងយក green នេះវិញបាទបន្ទាប់ពីនោះមកចុច OK នេះគឺជាទិន្នន័យដែលបង្ហាញពីលក្ខណៈដែលបុគ្គលិកគាត់លក់លើសពី4000អញ្ចឹងនៅក្នុងខែទី1សម្រាប់លោករដ្ឋានេះគឺខែទី1គាត់លក់បាន2000 2005តែខែទី3ទី4គាត់លក់បានតែខែទី5អត់ទេអញ្ចឹងលើសពី target នៅខែបន្ទាប់
lục vị thú này, này khai pi khai bay khai bốn gạch lục bán đồ đã khai phẩm mũi gạch lục bán nè chỉ tên lần này để dừng vì nên mà khởi hình thà chỉ tên lần này để bục lực từng óc con ai lục bán thuộc target nhé lực vị target từ tiền này nè đại ọt lớn nè là cái nào ta đại chẳng dừng do tên nè đấy lực target rứa cỏ lực nè ai chủ từ khung nắng sẽ lệch một đầu tiết dựng ai cho tôi không nâng tạm đá nè cho condition dựng chữ rơi dựa tích chiêng miền này thả nẹ là dựa nẹ nẹ đã tích chiêng target miền trung đồn và mán lũ nó không khai nè có cái dựng ai bà đá này bán less than target less than target anh nó sai lưu dựng chỉ nẹ cầm nọt ok grab bình nút lượng nẹ có ai cho bằng hai trả lời tên là này thằng ngọt nốt tạm là cái nạ chía để tả bà chỉ tên hình ấy bằng hai chỉ là cái nạ tờ sò nè chỉ là cái nạ bài ní để cái bài ní nè còn lộ bàn lơ nè nơi bề để lộ bàn tờ ngó tạm po tạm bây giờ sò nó cứ vì miền bài màn sò cái nạ chả chấm nốt bài màn này cái lộ cái nạ chả tụm hôm tờ sò này grab nó cứ cái nạ về em mới tiết chỉ là cái này highlight color color để dựng trang bản highlight color chương trình ai chơi được nông mô rùi nâng đầm bầy cầm nọt từ lửa color boy xinh xinh nhé điệp chọn ảnh sẽ tạm là tập hiệp để dựng chọn chân này thả ta dựng trang đại dạng mệnh từ lửa top nó contain từ lửa format value data above or below a ring nhé format only unique or duplicated value I use a format to determine which shell to format hiện tại hiện chưa được tạm là tập hợp để dựng ảnh phương tập bản những vị trí sai này cả cầm nạp rule mũi tết luôn này ảnh đã chỉ icon đã chỉ icon từ lỡ cầm vị trí từ lỡ thân hình này để dựng bàn bằng hàng miền này thay cọt lụa cho bàn cầm nọt rule bảo dưỡng buôn bòn hơi ấy buôn bòn thập buôn bòn dưỡng ai cầm nọt chứng là cái nạn ấy cứ chia bằng ca bằng hai thà quạt là rồi còn cho quạt là cho rồi còn smile nè thì cái nông trong đội nâng nè miền riêng chỉ là cái nạn bài nè tam là tập hiệp để dưỡng ai đặt đồ máu tam dưỡng cho chặt phần ở vậy được nhầm chọn bằng hai như trong đội này đã lỏ chuyện kế nè file row miền tăng bị cho miền tăng bị smart bật chặt tròn ấy của miền này chẳng chờ gì anh em và nick cái chữ tên này để nâng bằng hàng còn thà nick còn cho này bảy bòn tiệp chiềng tam bòn chẳng nick bị bòn cho mình tên nữa cầm đặt nơi tiệp chiềng cầm lại đầm lại để riêng cầm nón hay đầm lại nick sẽ đặt đầm lại nick cứ đầm lại smart rồi còn lơ lại smart rồi còn lơ buồn buồn ไอ้ đmlai นี้กันละลบទៅទៀតណាដំឡៃប្រឆិតនៃរបងមូលហ្នឹងនៃអសហ្នឹងគឺដំឡៃសញ្ញាព្រួយផាត់ឡើងលើនេះឯងហើយចំណុចបន្តតាក់ទងជាមួយនឹង condition នេះលោកអ្នកអាចចូលទៅក្នុងជួម manage rule យើងចង់លុបទៅលើលក្ខណៈមួយលោកអ្នកអាចលុប ឧទាហរណ៍លោកអ្នកសិលេចអ្នកត្រង់ចំណុចនេះមានអាយខនសេតមានថប់នៅហ្វឺម៉ាតអានេះមានចំណុចមួយញ៉ាត់បានហ្វឺម៉ាតទេហើយសេតវើលយូទៅឡាយ៤000ហ្នឹងក៏អាចនេះដែរគឺយើងអាចលុបបានជូមេនីរូលនេះដេលីតរូលនេះក៏ដេលីតដែរបាទទុកតែមួយនេះបើអាប់ឡាយអូខេបាទវិធីសាស្ត្រដែលពីយើង លុបរូលនឹងវិញទុកតែទិន្នន័យដែលនៅសល់យើងអាចកំណត់ចឹងបានដែរបាទបើសិនជាលោកអ្នកចង់ចូលទៅលុបទាំងអស់ទៅលើទិន្នន័យទាំងអស់ហ្នឹងឬក៏លុបរូលទាំងឡាយដែលយើងយ៉ាងបង្ហាញនេះក៏លោកអ្នកអាចចូលទៅក្នុង condition នឹងតដែលឬក៏ចូល clear rule ត្រង់ចំណុច clear rule នេះ clear rule from selection cell clear rule from entire sheet និង clear rule from this table ចឹង មាន 3 ចំណុចជម្រើសដែលយើងអាចជ្រើសរើសបានចំណុចទី 1 ដែលខ្ញុំកំពុងតែចង្អល់នេះគឺលុប
2 វិធាន ឬ ក៏ ចំណុច ដែល យើង បាន កំណត់ ពី ក្នុង តារាង នេះ ទី 2 លុប ទៅ ក្នុង sheet មាន ន័យ ថា បើ sheet នឹង មាន ទិន្នន័យ ច្រើន អញ្ចឹង យើង អាច លុប ទាំង sheet នឹង មួយ ទៀត select from selection នៅ ពេល ដែល យើង ចង់ លុប យើង select ត្រង់ table ណា មួយ ឬ ក៏ ចំណុច ណា មួយ លុប ហើយ select ហើយ យើង ចុច លុប លុប selection ត្រង់ លុប វិធាន ទាំង lain ណា នៅ កន្លែង ដែល យើង select បាទអរគុណច្រើនចំពោះការតាមដានទស្សនាទៅលើវីដេអូនៃមេរៀនតាក់ទងជាមួយនឹង Microsoft Excel 2010 ហើយបើលោកអ្នកមានចម្ងល់ឬក៏មាន ចំណាប់អារម្មណ៍អីផ្សេងៗ សូម complete ចុច like subscribe and share ហើយជាពិសេស comment ទៅលើវីដេអូដែលខ្ញុំបានធ្វើនេះ ដើម្បីសាកសួរពីចម្ងល់បន្ថែមឬក៏របៀបធ្វើអ្វីមួយផ្សេងទៀតបាទសូមអរគុណសូមគោរពលា